ហើយបងលោកស៊ីសហ៊ុនបាទធ្វើការឃាត់បាននៅជនសង្ស័យចំនួន2នាក់បាទតាក់ទងនឹងការជួញដូរនិងចែកចាយគ្រឿងញៀនផងដែរប្រិយមិត្តបាទបាទហើយនេះគឺជាមុខសញ្ញាជនសង្ស័យឥឡូវត្រូវបានកម្លាំងសមត្ថកិច្ចក៏ដូចជាបាទអធិការរងក៏លោកកំពុងតែធ្វើការខកខ្លួននិងសួរនាំបន្តទៅទៀតតាមនីតិវិធីច្បាប់ទៅលាយបបបលឿនចង់គាត់នៅនឹងសភាគាត់បាទប្រិមិត្តកំភ្លេចជួយឡាយនឹងជួយសែផងបាទទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវហាណូយកាយនឹងផ្លូវ SOS បាទស្ថិតនៅសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញបាទឥឡូវយើងនឹងធ្វើការសម្ភាសជាមួយនឹងជនបាទនេះគឺជាកណៃបង្ក្រាបហើយចាប់បានជនបើពីររូបនៅចិត្តនឹងកន្លែងអូតោវិញដែរនៅអង្គការខណ្ឌសែនសុខរាជធានីភ្នំពេញតែម្ដងបាទប្រិមិត្តជនសង្ស័យទាំងពីរហ្នឹងបាទគាត់ធ្វើសកម្មភាពបាទមានម៉ូតូមួយគ្រឿងម៉ាកត្រីមសងបាទ020បាទមានផ្លាកលេខភ្នំពេញបាទ 1AJX156 គត់បាទ020បាទយើងចង់020បាទ 1AJX បាទ 1JX156 គត់បាទភ្នំពេញ 1JX156 គត់បាទអានិយាយការសិក្សាប្រាប់ថាចាប់បានជាបាទអញ្ញាគ្រប់ជំរាបសួរមេអាមេអាមេសុំបំភ្លឺតិចមេតាក់ទងនឹងករណីនឹងករណីអ្វីវិញមេបាទបាទគាត់គាត់ដឹកគេបាទបាទបាទគាត់គាត់ជួយឆែកឆេរបស់គេអូបាទប្រហែលតែទៀនអាយុលេជាង10ចំជាង10ចំបាទជិតមែនបាទច្រើនមែនសក់ចប់ធុំធុំមែនទេណាចប់ទីទូចបាទបាទបាទហើយដល់អឺជំរាបសួរបងបងជាអ្នកដែលដេញចាប់តមែនទេអូមិនដែរពេលគេឃើញលក្ខណៈដំបងយ៉ាងណាដែរយ៉ាងហ៎ជឿយ៉ាងភ័យភ័យហើយដល់យើងតាមមើលគាត់បាទកាក់ជាប់មើលឆែកឆេរទៅឃើញអីចាអូហើយចម្លើយដែលយើងសាកសួរទៅគាត់ឆ្លើយយ៉ាងម៉េចដែរអញ្ចឹងហ៎អូប៉ុន្តែឥឡូវយើងដឹងថាមានអាស្អីស្អីក្រាមសហ្នឹងចំនួន11ចប់បាទលោកអនុស័យទៅឌួងពោបាទឌួងពោបាទបាទគូដៃខ្ញុំដែរពេល6គ្នាយឹកយឹកដែរបាទប្រិមត្តឃើញហើយថានៅទីតាំងខាងលើនេះទៅថាត់តាមបណ្ដោយផ្លូវ SOS បាទកាយនឹងផ្លូវហាណូយបាទកំពុងតែបាទធ្វើការបង្ក្រាបសញ្ញាជនសង្ស័យកន្លងខាងសែនសុខតែម្ដងបាទដូច្នេះការសង្ស័យថាគាត់ជួលទៅក៏អត់ហ៊ានចឹងគាត់ជិះគិចក៏ប៉ុនជិះគិចនៅប្រមាណមួយថា2ប៉ុនមួយបាទតែតាមតាមបាត់បានឥឡូវគឺថាមានតែទីស្ដាយបោកបោកមកវិញមកស្រាមកវិញថ្មីមកចាប់បានគ្រឿងញៀនពីនេះហ្នឹងទៅលឿនចាំតើណាយ៉ាងខ្ញុំឡាយសិនយ៉ាងបោះចាប់បានពីនេះឲ្យបានជាង10ចប់បាទគោលដៅលោកវិជ្ជាចរទាំងអស់បាទប្រិមត្តឃើញថាតាក់ទងនឹងករណីខាងលើនេះបាទគឺការកោកដៅបាទគ្រប់កណិតបាទបាទចរាចរណ៍បាទនៅតាមបណ្ដោយផ្លូវហាណូយនេះបាទរថលមុខក្នុងសាលាភ្នំពេញថ្មីអាពេលបងប្អូនជិតហ្នឹងអត់ចាប់ដៃជាមួយទេ11កញ្ចក់
ទេបងគេពងតែមកឲ្យខ្ញុំមកបាននេះបានពងឡាញ់គាត់ដែរធ្វើផលិតចរាចរហើយមកដល់ទីតាំងខាងលើនេះក៏ឃើញជនសង្ស័យចំនួន2នាក់តើជិះម៉ូតូគេចពីកម្លាំងសមត្ថកិច្ចបាទបាទគេចពីកម្លាំងសមត្ថកិច្ចហើយសមត្ថកិច្ចយើងក៏បើធ្វើការបដិញបាទខាត់ខ្លួនបានហើយក៏បានឆែកឆេះទៅលើរថយន្តក៏ដូចជាសម្ភារៈនៅក្នុងខ្លួនមានឃើញថាដូចជាមានក្រាមពណ៌សចំនួន11កញ្ចប់បាទហើយនឹងមានទូរស័ព្ទបាទហើយមានឯកសារផ្សេងផ្សេងទៀតហើយម៉ូតូជនទាំងពីរនេះធ្វើសកម្មភាពនេះគឺម៉ូតូសង020បាទតែមានផ្លាកលេខ 1J បាទ 1JX បាទ 1560 បាទហើយដោយការដឹកនាំរបស់អធិការរងផ្នែកទទួលស្ដាប់ណប់បាទបាទលោកធ្វើការបង្ក្រាបបាននៅព្រឹកថ្ងៃទី29ខែតុលាឆ្នាំ2022បាទនៅតាមបណ្ដោយផ្លូវ AOS ស្ថិតនៅសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខបាទបាទឥឡូវកំពុងតែបញ្ជូនខ្លួនទៅអធិការខណ្ឌដើម្បីធ្វើការសួរនាំបន្តទៀតដើម្បីសើជ្រាវរកប្រភពក៏ដូចជាមុខសញ្ញាបន្តទៀតប្រិយមិត្តបាទអាយឆ្លងនៅប៉ុស្តិ៍បាទ24ម៉ោងបាទចរនៃអាការខណ្ឌសែនសុខរាជនីភ្នំពេញដូច្នេះមកដល់កន្លែងនេះដូចជាអាក់ទាំងទាំងអត់ហ៊ានឆ្លងបកក្រោយវិញបកកាន់កាន់បកក្រោយវិញកាន់កាន់ទៀតកាន់ទៀតមិនមានទៀតកាន់ទៀតអាចទេណាចាំមកកាន់ទៀតកាន់កូននេះកាន់កូននេះហ្នឹងហ្នឹងហ្នឹងនិយាយហ្នឹងនិយាយបាទអញ្ចឹងគេគឺថាការដែលឆ្លងកាត់នេះគឺឆ្លងកាត់អត់ដូចជារៀងប្រហើនមែនទែនណាបាទអត់មានការកោតខ្លាចអីទេបាទអត់មានការកោតខ្លាចអីទេប្រិយមិត្តទូនិជនបាទអូឥឡូវត្រូវបានថតហើយបាទបាទអត់គ្នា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 ងើបមុខឡើងមុខមើលមកលើមុខមើលមកទេពីរនាក់ហ្នឹងឲ្យមើលមកលើមើលឃើញអត់ឃើញអត់ទៅបងអត់ឃើញអត់ឃើញបងម៉ៃទេអត់ហ្នឹងឯងខ្ញុំមកថតទៅថតទៅនេះកាន់ដៃពីរកាន់ដៃពីរមកងៀមមួយងៀមមួយខ្ញុំថតទៅឯងសាទៅកោងទៅបងមិននិយាយបណ្ដាបណ្ដាទៅបាទប្រិមិត្តគុណជនដូចនេះ11កញ្ចប់ដែលបានចាប់បានបាញ់មីនេះឥឡូវបាទផ្នែកខាងជំនាញលោកយកទៅហើយទៅអត់ការខណ្ឌសែនសុខរាជធានីភ្នំពេញបាទ11កញ្ចប់ប្រិមិត្តគុណជនណាសូមជំរាបជូនបាទអត់ការដែលចាប់បានដែលដេញចាប់បានបង្ក្រាបបានអ្នកដែលជួញដូរក៏ដូចជាជុបាទសែបនៅគ្រឿងញៀននេះគឺអំបញ្ញមិញនេះថ្មីថ្មីនេះតែម្ដងបាទប្រិមិត្តគឺទូរជនក្នុងគណៈវេលាម៉ោង9ជាងនេះបាទនេះថ្ងៃទី29ខែតុលាឆ្នាំ2022នេះបាទប្រិមិត្តគឺទូរជនបាទទៅដោយផ្នែកអន្តរាគមរួមទាំងផ្នែកខាងចរាចរជំនាញនៃអង្គការខណ្ឌសែនសុខរាជធានីភ្នំពេញបាទសូមជំរាបជូនបងប្អូនថាពីរអ្នកសិតតែក្មេងក្មេងទេបាទសិតតែក្មេងក្មេងទេបាទអាយុប៉ុន្មានអូនអាយុជួអត់ចេះជួអត់20ម៉ាន់ចិត្តនោះខ្វែងខ្វាយសំងៃថាណាអូនទៅហើយហ្នឹងហ្មង
អីអូនធ្វើដំណើរពីណាវិញមកបងមកបងបាទសុំទៅគាត់តាមផ្លូវគាត់ជិះឡើងមកណាអូជួបគាត់តាមផ្លូវសុំគាត់ជិះណាហើយចុះប្រាំដាអូនយកមកនេះអូនយកមកពីណាមកវិញពេលលោកសងអ្ហាយកមកពីពេលលោកសងអូទៅទិញដល់កន្លែងឬក៏គេយកមកវិញទៅទិញដល់កន្លែងហ្នឹងណាហើយចំនួនមិនកញ្ចប់ទាំងអស់តែទេប៉ាអូចែកម្លេះគេអស់មកចប់ហើយហើយគោមណោះមកយកទៅណាវិញយកទៅយកទៅបន្តទៀតណាអូយកបន្តទៅណាវិញអូនមើលក្មួយហ៎អូបាទកូនតោះអូខេបាទប៉ុណ្ណឹងទទួលបានអត់ទៅហើយបាទបាទអូខេបាទចឹង2នាក់បាទបាទ2នាក់បាទ11កញ្ចប់យកមកវិភេទលោកសង្ឃបាទម្ដងភិលសង្ឃបាទប្រិមិត្តទូរជនឥឡូវអរគុណណាស់ដល់លោកប៉ូលីសបាទផ្នែកខាងរដ្ឋបាលប៉ោះក៏ដូចជាផ្នែកចរាចរណ៍ជំនាញនៅកន្លែងនេះព្រមទាំងផ្នែកអន្តរាគមនៃអតការខណ្ឌសែនសុខរាជធានីភ្នំពេញបាទប្រិមិត្តទូរជនដែលគាត់បានអនុញ្ញាតឲ្យពួកយើងធ្វើការរួមជាមួយនឹងពួកគាត់ផងដែរអរគុណមែនទែនបាទបាទសូមអរគុណមែនទែនហើយករណីដែលបានកើតនេះគឺនៅព្រឹកម៉ោង9បាទនាថ្ងៃទី29ខែតុលាឆ្នាំ2022បាទនៅក្នុងសង្កាត់ភ្នំពេញថ្មីកាន់សែនសុខរាជធានីភ្នំពេញប្រិមិត្តទូទៅជនសូមជម្រាបណាបាទគឺករណីបង្ក្រាបបានគ្រឿងញៀនដល់ទៅ11កញ្ចប់បាទហើយដឹកនាំទៅដោយយុវជន2នាក់បាទនៅក្មេងៗមើលទៅតែជាង20ទេអាយុប្រិមិត្តទូទៅជនណាបាទចឹងហើយបានយើងត្រូវតែប្រឹងប្រែងលក្ខណៈនេះទាំងអស់គ្នាដើម្បីកុំឲ្យមានលក្ខណៈអញ្ចឹងបន្តទៅទៀតដែលសិតតែក្មេងឆ្វេងគឺជាសសរទ្រូងនៃប្រទេសជាតិផងដែរប៉ុន្តែផ្ទុយទៅវិញនាំគ្នាប្រព្រឹត្តនឹងសែបនៅគ្រឿងញៀនដែលមិនស្របណាហើយនៅអ្វីដែលសង្គមស្អប់ខ្ពើមទៅវិញបាទបាទប្រិមឃើញថាឥឡូវកំពុងសមត្ថកិច្ចក៏ដូចជាមន្ត្រីជំនាញផ្នែកទទួលផែនចរាចរណ៍បាទក៏ដូចជាស្ដាប់ធ្នាប់ចរាចរណ៍ខណ្ឌ40លោកកំពុងតែរៀបចំបញ្ជូនជនសង្ស័យទាំង2នាក់បាទទៅអធិការខណ្ឌដើម្បីធ្វើការសួរនាំបន្តទៀតហើយតាកតទៅនឹងប៉ុន្តែបាទអូខេបាទបាទអូខេបាទឥឡូវឃើញថាទុកឲ្យកម្លាំងសមត្ថកិច្ចធ្វើការសួរនាំបន្តទៀតបាទហើយករណីខាងលើនេះយើងខ្ញុំក៏សូមបញ្ចប់ការឡាយតែត្រឹមនេះហើយរាល់ព័ត៌មានរបស់អត់យើងខ្ញុំនឹងធ្វើការអាប់ដេតគរិយាគេហត្ថពលនេះពេលក្រោយថាគណៈពេលនេះ